មានប្រសាសន៍ឥឡូវមិនមិនខ្លះនិយាយញឹមនិយាយខ្ញុំកណាអង្គបាត់តាចាហ្នឹងគាត់ឲ្យយកបច្ច័យដងជានេះដងជាអមមានទៀតមិនបើមានទៀតមិនបើបច្ច័យ20ម៉ឺនហើយនឹងភេសជ្ជៈហ្នឹងយកមកប្រគេនព្រះអង្គភេសជ្ជៈបានភេសជ្ជៈមកឯងយ៉ាងហ្នឹងអឺក្រុមទឹកសតទេហើយភេសជ្ជៈទឹកជាកម្មពីយូរនេះណាបងណាបានប៉ុននឹងបច្ច័យ20ម៉ឺនបានបើព្រលឹមឡើងក៏មិនប្រកាសថាបានមកដែរព្រលឹមឡើងមកអើចានបើមិនបើនិយាយដោះស្រ័យធ្វើម៉េចធ្វើទៅបើចង្ហាន់ព្រលឹមឡើងហ្នឹងចឹងគេយល់ណាមិនបើមិនបើចាំបានបច្ច័យ20ម៉ឺននេះបានបើចឹងបានបើនិយាយតាមៀមទៀកបើកម្មវិធីបិណ្ឌវេនណាម៉េចវេនដងជាមៀមទៀកហើយនៅស្រ័យសៀមអត់ទេស្រ័យសៀមអមៀមនេះគាត់ចឹងសម្បត្តិថាមានតែ2ភូមិទេពីវេនពីភូមិទេចឹងណាប្រាជ័យលោកដកក្រដាស់នោះចេញវិញយើងកុំឲ្យមានឈ្មោះអត់ទេចឹងគេថាអត់ទេគេយើងតែយើងបាត់ឈ្មោះចឹងគេចឹងណាកុំឲ្យគេថាយើងជាទៅដាក់ឈ្មោះមិនបើអញ្ចឹងកន្លែងអត់មានឈ្មោះខ្សែសៀមគេដាក់បាត់តែអញ្ចឹងដកឲ្យដកលោកដកខ្សែសៀមចេញមិនបើឲ្យដកខ្សែសៀមចេញឲ្យនៅតែមៀមទៀតនឹងដងជាមិនបើមៀមទៀតនឹងដងជាចឹងយើងប្រគេនមកចឹងមិនបើជីចកឲ្យលេងញោមថាម៉េចនេះភេសជ្ជៈបានពីណាមកអានេះភេសជ្ជៈរួមបានពីណាមកចឹងគេបានពីណាមកយើងប្រាប់ត្រង់មកទៀងធោខ្ញុំសុំចាំទៀងធោបានមកកែសុំពីណាសុំចាំធោចាំធោប៉ុណ្ណោះសុំនោះសុំថាម៉េចហើយសុំលុយលុយកណាហើយឲ្យចាំធោសុំពីមកកែយកមកដាក់អត់មានអេកុំងាយញុំណាទៅច្បាស់លោះអានោះប៉ុនទៅច្បាស់ជាប៉ុនស្អីច្បាស់ជានងប៉ុនរួមដាក់ប៉ុនអានបើកុំឡំឡំហេយើងនេះមែនតើចាដល់ពេលដល់ពេលរួចទៅគេមិនដឹងថាលុយស្អីផងលុយរៃហ្នឹងរៃរៃយ៉ាម៉េចមើលរៃមើលរៃយ៉ាម៉េចរៃជាក្រុមឲ្យទៅប្រធានភូមិហ្នឹងគេឲ្យរៃរៃធ្វើអីរៃធ្វើអីដាក់អានេះដាក់អារៃក្រុមខាងក្រៅគុំមកក្រៅមិនទេមើលខាងក្រៅហ្នឹងធានធោហ្នឹងគេខាងក្រៅវត្តអត់មានចូលវត្តវិញទេអញ្ចឹងណាតែពេលទៅសុំលុយគេសម្រាប់ទិញភេសជ្ជៈបានមកកប៉ុកមកម៉េចកេះនេះណាបានបើហ្នឹងនិយាយច្បាស់ណាដូចទៅលោកបោះណាហើយនិយាយហើយនិយាយគ្នាហើយអត់ទេតិចទៅតិចសុំគេ4 5កេះឲ្យយកមកតែមួយកេះអីអត់ទេនិយាយគ្នាហើយអាឡូវដល់ពេលផុសទៅគេឃើញណាអត់ទេតែគេផុសទៅគេឃើញណាឲ្យគេឲ្យមួយកេះមិនយកកេះអាឡូវឲ្យច្បាស់អញ្ចឹងឲ្យសួរច្បាស់អញ្ចឹងឲ្យភេសជ្ជៈគេពេលកបតទៀតបែកទេបែកទេនេះបែកពេលគេវត្តទៀតអញ្ចឹងឥឡូវលោកតាសេងលោកតាសេងគាត់យកភេសជ្ជៈមកគាត់ថារៃលុយកាក់រៃពីតាណាមករៃពីជាជនយើងជាជននៅទូធានហ្នឹងទូធានត្បូងឲ្យបានប្រយទៅយកភេសជ្ជៈជាភេសជ្ជៈមកកេះអូកពុបមកនៅផឹកខ្លះហើយមើលទៅធ្លាក់មិញអូបាទធ្លាក់មិញឡើងគាត់កោះអស់ខ្លះដែរកោះខ្លះដែរមើលនេះគេកោះនេះនេះត្រាប់កាប់ទៅអូត្រាប់អង្គួយសងវិញកើតទេចាំអាភិយៈនឹងយកមកបានហើយចឹងឥឡូវយកបាត់មកគេណាបាត់មកគេហើយគេនេះហើយចឹងលោកអាចារ្យសេងបានហមយកនៅភិយៈឲ្យតែភិយៈនេះថាបានពីញោមច័ន្ទធូគាត់ឯកភាពឲ្យយកភិយៈនេះមកប្រគិនប្រសងបានមកកេះលើកដៃទៅផងអីបងលោកបាត់លុយគេបាត់លុយគេមិនចឹងហើយនឹងមិនបើផុសតាំងអុយទៅផុសញោមទៅផុសទៅអូអត់បានទេអូញាតញោមកបួយកោអាវមកអត់បានទេហ្នឹងឯងហ្នឹងស្រេចតែញាតញោមមើលឃើញតាមហ្នឹងឯងមិនបើអញ្ចឹងលោកតាចាស់សេងគាត់បានហីលុយមិនដឹងហីពីតាណាមកមិនដឹងទេធម្មតាមិនដឹងទេប៉ុន្តែបានទិញភេជ្ជៈមកកេះយកមកប្រគិនប្រសងចូលរួមក្នុងកម្មវិធីបិណ្ឌវេនទី1នេះជាមួយញាតញោមជាពុទ្ធបរិស័ទស្រីប្រុសនៅដងជានៅមៀមទៀកនៅញាតញោមដែលមកនេះបានបើញាតញោមមកនេះមកតំណាងនេះមកតំណាងមរៀមទៀកហើយញាតញោមមរៀមទៀកនេះបានទឹកសុទ្ធមកកេះបានតិចកម្មនឹង2យួរហើយនឹងបច្ច័យចំនួន20ម៉ឺនរៀលញោមណាមកប្រគេនដល់ប្រសងនេះសូមឧទ្ទិសបុណ្យជូនដល់បុព្វការីជនញាតិកាសាច់សាលរហិតដែលលោកបានបាក់បែកចែកឋានលះលោកទៅកាន់ប្រាក់លោកខមុកសូមបបការីជនរបស់ម្ចាស់ទានត្រេកអអនុមោទនាជាមួយទានកុសលនេះកំបីឃ្លៀងឃ្លាតទៅជាបការដតីឡើយទានកុសលនេះសូមសម្រាប់ជាផលដល់ម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសគ្រប់គ្រប់គ្នាទាំងអស់សូមសនុកសុខជាអាយុវែងយឺនយូរបុណ្យកុសលជួយឧបត្ថម្ភម្ចាស់ទានឲ្យបានសុខរហូតរួចចាក់ទុកទាំងពួងសូមអនុមោទនាអិច្ចតាំងបតិតាំងតំហង្គបមេវៈសមិជ្ជតុសាពេប្រេសង្កាបាចន្ទោបណ្ឌរសោយៈថាមនិចោទេរសោយៈថាសពីតិយោ
วิวัจันทร์สัพพะโรโกวินาศตมีเตปวะทวนารายาวสุขัยตีเคียยุกาปวะอภิเวตเนศัยเลสนิจังวุฒิปัจจัยินเอาจัตตราวเทียมเบียวัฒน์เดียยุวันเอาสุขังเปลี่ยนเนตังลายเตียงบาราเตียงสตรีนุจูบานเนปรยาวบานเนสิกรัยศกจูจิมรานขนงปุตตะศาสนาจูกมอยเมียนรูปอยบานเนสิกรัยศกพร้อมตึงเงียดตึงลายกรุบขณีตือบอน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 หรือตือบอนเดียวกันพวกเต้าเนียตาไปตาคนครูอุปเชียเยียจาคนเยียเตกาพรำปีสัมตามจีโดนจีตาลุนเอในนาลุมาจางใจตามสมจุนแม่พองคงสอดดังดังสมศักดิ์แสงสามตะตามพอโตเดียคนมาหนึ่งปีกระยุงสาเปโลกันไอเยสัตตาจีวันตาหาเรตุกามันน้อยยังผู้จะเนียงสาปิตุกันจะเจตสาติสาธุสมันจังๆปัจจัยมาเพย์มือนี่ยืมมาเลยที่เจ้าเพย์แจ้งเงินยังคละเพย์แจ้งตะโขอย่าตะโกมอยู่นะมันพอให้ไปล้มล้างยืมแบบบ่อหรือเธอจึงหันไปกินโลกเจ้ามันไปยืมมันไปเอาคนสกสบายยืมนะเอาคนเชิดมันไป